Hãy thay. មានកាយខ្ញុំចង់សួរបងថាផ្លូវណាទៅទន្លេបទីបងខ្ញុំប្រាប់កូនឲ្យហៅឃើញចុះមកអញជួយជួយមកទៅមកផ្លែបានអត់ជួយមកជីវិតក៏បានដែរហឹមច័ន្ទអើយរះសានល្អម្ល៉េះទេប៉ុន្តែMm-hmm.